ស្មារតីតែមួយក្រុមយុវជនបូជាការពារយុត្តិធម៌ក្រោយការបញ្ជាផ្ទាល់ពីអ្នកឧកញ៉ាលេវត្រាបន្តស្មារតីគ្នាដ៏រឹងមាំរៀបចំម្ហូបអាហារលើកទឹកចិត្តគាំទ្រកងទ័ពជួរមុខនិងប្រជាជនភៀសសឹកក្នុងកលៈទេសៈស្មារតីតែមួយការពារជាតិពីខ្មាំងសត្រូវក្រុមយុវជនបូជាការពារយុត្តិធម៌ក្រោមការដឹកនាំរបស់អ្នកឧកញ៉ាលេវត្រានៅថ្ងៃទី16ខែធ្នូនេះបាននឹងកំពុងបន្តស្នាដៃគ្នាបង្ហាញពីស្នាដៃផ្ទៃក្នុងដ៏រឹងមាំនិងការលើកទឹកចិត្តគាំទ្រកងទ័ពជួរមុខនិងប្រជាជនភៀសសឹកជាពិសេសបង្ហាញការគាំទ្រនិងជឿជាក់សម្ដេចតេជោសម្ដេចថាប់ដីរាជរដ្ឋាភិបាលនិងវរៈកងទ័ពដ៏អង់អាចក្លាហានដើម្បីការពារបូរណភាពទឹកដីចាប់តាំងពីមានការវាយប្រហារពីការឈ្លានពានជាថ្មីពីសំណាក់យោធាថៃអ្នកឧកញ៉ាលេវត្រាប្រធានសហព័ន្ធយុវជនបូជាការពារធម៌បានចាប់ក្រុមការងារយុវជនទាំងនៅរាជធានីភ្នំពេញនិងកំពុងឈរជើងក្បែរសមរភូមិនាំយកអំណោយផ្ដល់ជូនវរៈកងទ័ពជួរមុខនិងជនភៀសសឹកជាបន្តបន្ទាប់ដើម្បីចូលរួមចំណែកជាមួយរដ្ឋាភិបាលក្នុងការជួយសម្រាប់បន្ទុកលំបាកប្រជាពលរដ្ឋទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរពេលនេះជាពិសេសស្មារតីសាមគ្គីភាពកាន់តែរឹងមាំរបស់ក្រមយុវជនបានបង្ហាញឲ្យឃើញនៅកម្លាំងដ៏រឹងមាំនៃមហានគរខ្មែរនៃមហាសាមគ្គីខ្មែរក្នុងកលៈទេសៈដែលប្រទេសជាតិកំពុងជួបប្រទះនឹងការលំបាកដោយសារការឈ្លានពានពីប្រទេសជិតខាងនៅពេលជាខ្មែរជួបរួមរកគ្នាគ្មានអំណាចណាអាចបំបែកបានទេសូម្បីតែកម្លាំងយោធានិងអាវុធក៏មិនអាចឈ្នះស្មារតីសាមគ្គីជាតិបានឡើយនេះជាមូលហេតុដែលមហាសាមគ្គីជាតិតែងតែជាកម្លាំងស្នូលសម្រាប់ការពារប្រទេសជាតិ។